ទៅទៅមើលបន្ទប់បងប្អូនណាទៅមើលប្អូនចង់ប្អូនដើមខ្ញុំហ្នឹងបងនេះបងមកហើយThank you.
េះយើងឲ្យពូទៀតហើយបាត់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 ទៅបាត់បាត់បាត់ពពខ្ញុំបាត់ដែរចាំខ្ញុំគ្រប់